បាទនេះជារូបភាពផ្ទះមានន័យថារូប 3D របស់ផ្ទះគម្រោង IC ទី9ហ្មងហ្នឹងហើយអតិថិជនជំរាបសួរថ្ងៃនេះខ្ញុំមកទាំងឈឺហើយខ្ញុំឈឺកំពង់កហងផ្ដាសាយផងតែយ៉ាងណាមិញក៏នៅតែថតវីដេអូឲ្យបងប្អូនដែរព្រោះដោយសារបងប្អូនតែសួរខ្ញុំរឿយៗកក់1000ប្រចាំខែ350ហ្នឹងទីតាំងនៅណាកក់1000ប្រចាំខែ350ហ្នឹងនៅណាឥឡូវខ្ញុំប្រាប់ពីទីតាំងតែម្ដងទៅទីតាំងយើងគឺនៅចិត្តបូរីសន្តិភាព2ឬក៏គេហៅសារសន្តិភាព2ណានៅចិត្តហ្នឹងទេ ចុះមកខ្ទង់ចង្ងាយត្រឹមតែ7ទៅ800ម៉ែត្រទេដល់ទីតាំងកម្រងហើយហើយកម្រងនៅនេះទីយន្តឃើញហើយកក់1000ហ្នឹងគឺនៅជាប់ផ្លូវរដ្ឋ16ម៉ែត្រហ្មងហើយអាចរកស៊ីបានទៀតដូចឥឡូវចាស់ស្ដាយឃើញអញ្ចឹងនៅនេះមនុស្សសកម្មភាពទៅមកទៅមកហើយក៏អធិស្ឋានដែរអញ្ចឹងសម្រាប់បងប្អូនដែលចង់មកមើលដល់ទីតាំង OK អាចតាក់ទងលេខទូរស័ព្ទឬក៏លេខ Telegram ដែលខ្ញុំដាក់នៅនឹងបានណាអរគុណច្រើន។